និងសូមស្វាគមន៍លោកលានមកកានកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីដោយសហការជាមួយ True Dubai Bone Network ចាក់ផ្សាយតាមវិទ្យុ Cross FM 99.5កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឿងងំមនៅក្នុងស្ដីជំនឿលើប្រអមអាចទៅយេស៊ូគ្រីព្រមទាំងយកស្ដីជំនឿទៅអនុវត្តក្នុងជីវិតរស់នៅប្រចាំថ្ងៃ ក៏ដូចជាបង្រៀនអ្នកដូចឲ្យបានចម្រើនឡើងជាគិរិយារបស់ស្ថាប័នផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកលានតាមដានស្ដាប់ការសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពីដូចតទៅព្រះកម្ពីកាឡាទីជំពូក2ខ15ដល់ខ19 យើងពិចារណាអំពីគោលលទ្ធិនៃការទៅទួលយុត្តិកម្មដោយជំនឿការសិក្សាគោលលទ្ធិនេះនានានៅក្នុងគម្ពីកាឡាទីនាំឲ្យយើងមកដល់ចំណុចមួយដែលមានសារៈសំខាន់បំផុតនៅក្នុងជំនឿរបស់គ្រីស្ទបរិស័ទចំណុចនោះមានបញ្ជាក់អំពីគោលលទ្ធិមួយយ៉ាងពូនយលយ៉ាងច្បាស់នៅក្នុងមេរៀនដែលយើងសិក្សានៅក្នុងថ្ងៃនេះគោលលទ្ធិនោះគឺយើងហៅថាការទៅទួលយុត្តិកម្មដោយជំនឿគឺមានន័យថាព្រះអង្គម្ចាស់ជាព្រះដ៏សច្ចរិតទ្រង់រាប់មនុស្សមានបាបមួយរូបថាជាអ្នកគ្មានទោស ដោយសារជំនឿលើព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទជាព្រះរាជបត្រារបស់ព្រះអង្គនៅក្នុងគណៈដែរសាវកប៉ូលបង្រៀនអំពីកូលទ្ធិមួយនេះលោកបានរាប់ខ្លួនលោកថាលោកគឺជាសាស្តាយូដាខ្ញុំក៏សូមជំរាបម្ដងទៀតថាកូលទ្ធិនៃការទទួលយត្តកម្មដោយជំនឿគឺជាកូលទ្ធិសំខាន់បំផុតនៅក្នុងសម្បត្តិរបស់សាវកប៉ូលដែលសរសេរទៅកាន់ពួកជំនុំទាំងអស់នៅទីក្រុងកាលាទីឥឡូវសូមយើងសិក្សាអំពីកូលទ្ធិនេះឲ្យបានពិសដាដូចខាងក្រោមនេះ ន so ៅក្នុងព្រះគម្ពីរការឡាទីចម្ពោះ2ខ15ហើយយើងដែលជាសាសយូដា២កំណើតហើយមិនមែនជាអ្នកដែលមានបាបក្នុងសាសដុតីសម័យដើមនៅចម្ពោះសាសយូដាគេរាប់សាសដុតីគ្រប់ទៀតគ្រប់សាសថាជាមនុស្សមានបាបពាក្យថាសាសដុតីហើយនឹងមនុស្សមានបាបគឺមានទម្លាយយ៉ាងស្មើគ្នាអត់ខ្ពស់អត់ទាបនៅក្នុងខ្លឹមសារវិកាសបរបស់ពួកគេដែលសាសជនជាតិនេះរាប់សាសដុតីថាជាមនុស្សមានបាបដូចនេះហើយបានជាសវៈពលបន្ទោសដល់សាសយូដា សាយូដាដែលរាប់ខ្លួនឯងថាជាអ្នកសុចរិតមិនអាចរក្សាក្រឹត្យវិន័យរបស់លោកម៉ូសេបានផងការរាប់សាសដតីថាជាមនុស្សមានបាបក្នុងពេលដែលសាយូដាខ្លួនឯងក៏ជាមនុស្សមានបាបដែរគឺជាកិរិយាដែលល្ងង់ខ្លៅជាទីបំផុតព្រះកម្ពីកាឡាទីចំពុះ2ខ16យើងដឹងថាមនុស្សមិនបានរាប់ជាសុចរិតដោយប្រព្រឹត្តតាមក្រឹត្យវិន័យនោះឡើយគឺដោយសេចក្តីជំនឿជឿដល់ព្រះយេស៊ូវគ្រីស្ទវិញខែតនោះបានជាយើងជឿដល់ព្រះគ្រីស្ទយេស៊ូវ តាម៣ឲ្យបានរອບជាសុចរិតដោយសាស្ត្រសិក្ដីជំនឿជឿដល់ព្រះគ្រីស្ទនោះមិនមែនដោយប្រព្រឹត្តតាមក្រឹត្យវិន័យទេពីព្រោះគ្មានមនុស្សណាបានរອບជាសុចរិតដោយប្រព្រឹត្តតាមក្រឹត្យវិន័យឡើយសិក្ដីដែលបញ្ជាក់នៅក្នុងខខាងលើសពបញ្ជាក់យ៉ាងច្បាស់ក្រឡែតអំពីកិរិយាល្ងងខ្លៅឥតមានលក្ខលាមអ្វីឡើយខគម្ពីរខាងលើសំដែងអំពីគោលលទ្ធិនៃការទទួលយុត្តិកម្មដោយជំនឿអពលគឺព្រះអង្គម្ចាស់រອບជន់មានបាបមួយរូបថាជាមនុស្សគ្មានទោស ដោយសារការជឿទុកចិត្តលើព្រះរាជបុត្រារបស់ព្រះអង្គនាមព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទចំពោះជនណានដែលយល់ថាគេបានរាប់ជាសេចក្តិសុចរិតដោយកាន់តាមក្រឹត្យវិន័យផ្សេងៗខខាងលើនេះបានបញ្ញាញថាជននោះគឺកំពុងតែមានបញ្ហាហើយជួនការខ្ញុំស្ដាប់ការអធិប្បាយរបស់ជនដែលប្រកាន់លើការអនុវត្តតាមក្រឹត្យវិន័យដើម្បីឲ្យបានរាប់ជាសេចក្តិសុចរិតគេត្រូវប្រឈមមុខនឹងបញ្ហាដែលខកគម្ពីខាងលើបានចែងជនណានដែលប្រកាន់ថាគេអាចធ្វើសេចក្តិសុចរិត ដោយសារការប្រព្រឹត្តគឺខកខាងលើបញ្ជាក់យ៉ាងច្បាស់ថារឿងនោះមិនអាចទៅរួចទេបើតាមខ្លឹមសារក្នុងព្រះបន្ទូលរបស់ព្រះជាម្ចាស់ខគម្ពីរខាងលើធ្វើឲ្យអ្នកកាន់ខ្ជាប់តាមក្រឹត្យវិន័យមានបញ្ហាចោទឡាងជានិច្ចទោះបីក្នុងពេលបច្ចុប្បន្នក៏ដោយជំននាដែលហ៊ានប្រកាសថាដើម្បីទទួលបានសេចក្តីសង្គ្រោះត្រូវបន្តតាមកិរិយាប្រព្រឹត្តណាមួយមកលើជំនឿក្នុងអង្គព្រះយេស៊ូវគឺជំននោះកំពុងតែធ្វើវិកលកម្មដល់តំណែងល្អរបស់ព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទហើយ ការធ្វើវិកលកម្មដល់ដំណឹងល្អនៃព្រះអម្ចាស់យេស៊ូវគឺជាការធ្វើឲ្យខូចខាតដល់ដំណ ्लाई នៃដំណឹងល្អរបស់ព្រះអម្ចាស់យេស៊ូវដែលទ្រង់បានសុគតជំនួសមនុស្សមានបាបទ្រង់ត្រូវទៅគេបញ្ចុះ3ថ្ងៃនៅក្នុងផ្នូរព្រួយឲ្យទ្រង់មានប្រជញ្ញរស់ឡើងវិញសាវកប៉ុលចង់មានប្រសាសន៍ពន្យល់នៅក្នុងខខាងលើថាបើសះយូដាអាចលះចោលក្រិតវិនិច្ឆ័យដើម្បីទទួលរតនាជាជនសច្រិតដោយសារជំនឿលោកដំដឹងសួរដល់សះយូដាថា ហេតុអីបានជាសាសយុ다បញ្ខំឲ្យសាសដតីតែជឿដល់ព្រះអង្ម្ចាស់យេស៊ូចាំបាច់ត្រូវរស់នៅក្រៅបន្ទុកក្រឹតវិន័យទៀតបញ្ហានេះគឺជាបញ្ហាដែលមហាសន្និបាតនៅទីក្រុងយេរូសាឡិមបានដោះស្រាយរួចចាក់ចប់គ្រប់អស់ទៅហើយដំណើរនោះមានរៀបរាប់នៅក្នុងព្រះគម្ពីរកិច្ចការជំពូក15នៅពេលធ្វើមហាសន្និបាតពួកសាវកនៅទីក្រុងយេរូសាឡិមគេលើកជាសំណួរសួរថាតើសាសដតីត្រូវអនុវត្តក្រឹតវិន័យរបស់លោកម៉ូសេដែរឬមួយក៏យ៉ាងណា យើងសូមថ្លែងអំណរគុណដល់ព្រះជាម្ចាស់ត្បិតចម្លើយដែលព្រះវិញ្ញាណបរិសុទ្ធព្រះអង្គបានដឹកនាំគឺសាសយូដាមិនចាំបាច់ត្រូវអនុវត្តក្រឹត្យពិណីរបស់លោកម៉ូសេដើម្បីទទួលសេចក្តីសង្គ្រោះដល់ប្រលឹងឡើយមិនតែប៉ុណ្ណោះស្ដាប់បន្ទាប់ពីសាសដតីទទួលបានសេចក្តីសង្គ្រោះពីព្រះអង្គម្ចាស់យេស៊ូវហើយតាសនោះមិនចាំបាច់យកក្រឹត្យពិណីរបស់លោកម៉ូសេមកអនុវត្តនៅក្នុងការរស់នៅប្រចាំថ្ងៃទៀតទេលើទៅវិញ ព្រះជាម្ចាស់បានផ្ដល់សេចក្តីសំគ្រោះដល់សាខដតេដើម្បីឲ្យគេមានអភ័យឯកសិទ្ធិខ្ពស់ជាងអ្នកដែលក្រន់តែប្រព្រឹត្តតាមក្រឹត្យវិន័យរបស់លោកម៉ូសេទៅទៀតសំណួរដែលយើងត្រូវសួរគឺសាសយូដាបានបញ្ជាក់ថាខ្លួនមិនបានរាប់ជាសេចក្តីឫទ្ធតដោយការប្រព្រឹត្តតាមក្រឹត្យវិន័យទេតើសាខដតេអាចទទួលការរាប់ជាសេចក្តីឫទ្ធតដោយការប្រព្រឹត្តតាមក្រឹត្យវិន័យបានដែរឬទេសាសយូដារសនៅក្រៅបន្ទុកក្រឹត្យវិន័យមកទល់នឹងពេលដែលសាវកប៉ុលសរសេរសម្បទនេះប៉ុល គឺអស់រយៈពេលជាង1500ឆ្នាំកន្លងមកហើយសាសយូដាបានប្រព្រឹត្តរំលងក្រឹត្យវិន័យជាប្រចាំបើសាសយូដាមិនអាចអនុវត្តតាមក្រឹត្យវិន័យហេតុអីបានជាសាសយូដាត្រូវបង្ខំឲ្យសាសដតីអនុវត្តតាមក្រឹត្យវិន័យទៅវិញព្រះអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវដែលជាសាសដតីបានរាប់ជាសេចក្តីសច្រិតដោយសារព្រះគុណរបស់ព្រះជាម្ចាស់ដូច្នេះបើសាសដតីបែរត្រឡប់ពីការទទួលព្រះគុណមកធ្វើតាមក្រឹត្យវិន័យវិញតិករិយានោះរាប់ថា ជាកិរិយាលងងក្លៅជាទីបំផុតសាសយូដាដឹងខ្លួនស្រាច់រួចមកហើយថាពួកគេមិនអាចទទួលរອບជាសេចក្តិរដ្ឋបានដោយសារការប្រព្រឹត្តតាមក្រឹតវិន័យរបស់លោកម៉ូសេនោះទេយើងត្រូវសិក្សាខកគម្ពីខាងលើឱ្យបានពិស្ដាជាទីបំផុតដើម្បីសិក្សាខកគម្ពីនេះឱ្យបានពិស្ដាយើងត្រូវកាត់ខកគម្ពីនេះជាកង់ជាកង់ដើម្បីជីករោគក្លឹមសារដែលស្វៈពលបង្កប់នៅក្នុងខកគម្ពីនេះទាំងមូលយើងដឹងថាមនុស្សចំណុចនេះ យើងដឹងថាបកគលម្នាក់បានរួចឬមិនទាន់បានរួចពីអំពើបាបយើងជាអ្នកជឿដល់ព្រះអង្គម្ចាស់យេស៊ូវតែងតទទួលថាតើធ្វើដើមដេចដើម្បីឲ្យខ្ញុំពិតជាដឹងថាខ្ញុំបានរួចពីអំពើបាបដើម្បីឆ្លើយនឹងសំណួរនេះយើងត្រូវតែស្គាល់ពាក្យភាសាមនុស្សដែលសំដែងនៅក្នុងខ16តើមនុស្សគឺជាអ្នកណានៅក្នុងព្រះសាសនាក្រិចពាក្យភាសាមនុស្សគឺអាន់ត្រូប៉ូសពាក្យអាន់ត្រូប៉ូស ប្រែមកជាភាសាខ្មែរយើងថាមនុស្សគ្រប់ជាតិគ្រប់ជាតិគ្រប់សាសគ្រប់ពណ៌សម្បុរគ្រប់ឋានៈគ្រប់វណ្ណៈគ្រប់ប្រភេទដែលរស់នៅក្នុងកាលសម័យនៅក្នុងប្រវត្តិសាស្ត្រមនុស្សជាតិគ្រប់រូបឲ្យតែមានជាមក្រហមនៅចំពោះព្រះប្រណិតរបស់ព្រះជាម្ចាស់សត្វតែជាជនមានបាបទាំងអស់នៅចំពោះឈើឆ្កាងរបស់ព្រះអង្ម្ចាស់យេស៊ូវមនុស្សគ្រប់រូបគ្រប់ជាតិសាសមានឋានៈស្មើស្មើគ្នាអពលគឺមនុស្សគ្រប់រូបសត្វតែជាជនមានបាប ដូចនេះនៅពេលដែលសវៈពលមានប្រសាសអំពីដំណើរយើងដឹងថាមនុស្សគឺលោកចង់និយាយពីមនុស្សជាតិទាំង lain ទាំងហួងដែលធ្លាប់ដើរឆ្លងកាត់ពិភពលោកដែលព្រះជាម្ចាស់បានបង្កើតមកយើងដឹងថាមនុស្សมันបានរាប់ជាសច្ចរិតដោយប្រព្រឹត្តតាមក្រឹត្យវិន័យនោះឡើយក្រឹត្យវិន័យដែលសវៈពលមានប្រសាសនេះគឺរាប់បញ្ចូលទាំងក្រឹត្យវិន័យរបស់លោកម៉ូសេនិងប្រព័ន្ធក្រឹត្យក្រមនៅក្នុងច្បាប់សិលាធម៌នានាឬក៏ច្បាប់សាសនានានាតែកមាន នៅលើសកលលោកយើងទាំងមូលនេះការប្រព្រឹត្តតាមក្រិត្យវិនិច្ឆ័យมันអាចធ្វើឲ្យមនុស្សរាត់ជាអ្នកសេចក្តិរិទ្ធបានទីបើតាមសេចក្តីដែលសវៈពលកំពុងតែបបរាយនៅក្នុងខរមួយនេះបើលោកអ្នកយល់ថាលោកអ្នកបានចូលជាសមាជិកចំណោះជើងក្រុមជំនុំណាមួយឬថាលោកអ្នកបានទទួលប័ត្រពិសោតណាមួយខាងប្រលឹងវិញ្ញាណឬមួយលោកអ្នកបានទទួលប័ណ្ណជ្រមុជទឹកដើម្បីឲ្យបានរួចពីបាបខខខាងលើនេះបានបញ្ជាក់យ៉ាងច្បាស់ថា លោកអ្នកមិនអាចរាប់ថាជាអ្នកសច្ជ្រិតដោយសារគ្រាន់តែចូលរួមក្នុងការប្រព្រឹត្តធ្វើតាមក្រឹត្យវិណីណាមួយនោះទេ។អ្នកខ្លះប្រកាន់ថាគេជ្រមុជទឹកដើម្បីឲ្យបានរួចពីបាបការពុតការជ្រមុជទឹកមិនមែនជាការទទួលសេចក្តីសង្គ្រោះទេគឺគ្រាន់តែជាកិច្ចដែលបញ្ជាក់ថាលោកអ្នកកំពុងតែបានទទួលសេចក្តីសង្គ្រោះនៅក្នុងព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទតែប៉ុណ្ណោះឯងយើងដឹងថា មនុស្សມັນបានរាប់ជាសច្ចរិតដោយប្រព្រឹត្តតាមក្រឹត្យវិណីនោះឡើយក្លៀននេះគឺមានន័យថាមនុស្សມັນអាចរាប់ថាជាសច្ចរិតដោយគ្រាន់តែធ្វើតាមឬកាន់តាមក្រឹត្យវិណីបានទេសវៈប៉ុលបានបញ្ជាក់ថាក្រឹត្យវិណីមិនមែនគ្រាន់តែជាក្រឹត្យវិណីរបស់លោកម៉ូសេតែប៉ុណ្ណោះគឺក្រឹត្យវិណីទាំង lain ទាំងគួងដែលឃើញមាននៅក្នុងច្បាប់សាសនានានាដែលមនុស្សលោកកាន់តាមនៅក្នុងពិភពលោកទាំងមូលនេះវៈដែរសំដែងថា យ네ើងដឹងថាមនុស្សមិនបានរាប់ជាសច្ចរិតដោយប្រព្រឹត្តតាមក្រឹតវិន័យនោះឡើយធ្វើឲ្យប្រព័ន្ធជំនឿរបស់គ្រឹះបរិស័ទមានលក្ខណៈខុសពីប្រព័ន្ធជំនឿនៃសាសនាផ្សេងៗទាំងអះសាសនានានាដែលខ្ញុំបានដឹងគន្លងមកប្រព័ន្ធសីលធម៌នានាដែលខ្ញុំធ្លាប់សិក្សាគន្លងមកតែងតែបង្គប់ឲ្យមនុស្សប្រព្រឹត្ត poor អ្វីមួយដើម្បីឲ្យរួចពីអំពើបាបរបស់ខ្លួនជំនឿរបស់គ្រឹះបរិស័ទមានលក្ខណៈខុស ពីប្រព័ន្ធជំនឿសាសនាដទៃត្រង់ចំណុចនេះឯងនៅក្នុងប្រព័ន្ធជំនឿរបស់គ្រីស្ទបរិស័ទមានគោលលទ្ធិមួយដែលបានសំដែងថាមនុស្សមានបាបអាចទទូលយុត្តិកម្មដោយសារជំនឿលើព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជំនឿគឺជាជាងដែលញ៉ាំងអលកិរិយាប្រព្រឹត្តនឹងជីវិតរបស់អ្នកជឿបានរាប់ជាគ្រប់លក្ខសាសនានេះនេះបង្កថាយើងត្រូវធ្វើដើម្បីឲ្យបានសម្បជាធានត រីឯគោលលទ្ធិរបស់ព្រះអង្ម្ចាស់យេស៊ូវគ្រីស្ទវិញការទាំងនោះគឺទ្រង់បានធ្វើសម្រេចរួចស្រេចបាច់ទៅហើយព្រះអង្គដែលបានបំពេញទូនេតិដើម្បីញャងឲ្យមនុស្សមានបាបសម្រេចទឹតដៅរបស់ខ្លួនឲ្យរួចពីចំណងនៃអំពើបាបគឺព្រះគ្រីស្ទដែលទ្រង់បានសុគតជំនួសអំពើបាបរបស់មនុស្សលោកដោយសារគេយកព្រះអង្គទៅបញ្ចុះនៅក្នុងផណូបីថ្ងៃរួចហើយទ្រង់មានព្រះជន្មរស់ពីសុគតឡើងវិញតកតងនឹងគោលលទ្ធិទៅទូយុទ្ធកម្មដោយជំនឿ នៅក្នុងព្រះកម្ពីកូរិនថូស4ទី1ចំពុក12ខ3ក៏មានបរិយាយអំពីរឿងនេះដែរខនោះសំដែងថាខែតនោះបានជិះខ្ញុំប្រាប់ឲ្យអ្នករាល់គ្នាដឹងថាមិនដែលមានអ្នកណានិយាយដោយនៅព្រះវិញ្ញាណនៃព្រះថាព្រះយេស៊ូវត្រូវបណ្ដាសានោះឡើយក៏គ្មានអ្នកណាអាចនឹងថាព្រះយេស៊ូវទ្រង់ជាព្រះអម្ចាស់ដែរលើកតែដោយនៅព្រះវិញ្ញាណបរិសុទ្ធប៉ុណ្ណោះសំណួរដែលមានបង្កប់នៅក្នុងខកម្ពីដែលយើងគឹបនឹងអានអំបាញ់មិញគឺថា កើតដូចមកដេចទើបយើងអាចពូលថាព្រះយេស៊ូត្រូវបណ្ដាសាជនម្នាក់អាចនិយាយថាព្រះយេស៊ូត្រូវបណ្ដាសាដោយសារទรงសគុតនៅលើឈើឆ្កាងក្នុងខណៈដែលជននោះនិយាយថាការទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូជាព្រះសង្គ្រោះគឺมันគ្រប់គ្រាន់សម្រាប់គេទេគេត្រូវតែប្រព្រឹត្តអំពើអីណាមួយបន្តតាមដើម្បីបង្គ្រប់នៅសេចក្តីសង្គ្រោះដែលព្រះអង្គម្ចាស់យេស៊ូគ្រីស្ទបានបំពេញរួចមកហើយបើជនណាម្នាក់ហ៊ាននិយាយយ៉ាងដូច្នោះជននោះ គឺកំពុងតែមើលងាយដល់ព្រះអម្ចាស់យេស៊ូវតែទ្រង់បានសុគតជំនួសบาปរបស់មនុស្សលោកទាំងស្រុងហើយបន្ទាប់ពីព្រះអម្ចាស់បំពេញទូនិតិជាអង្គសងគ្រោះសម្រាប់មនុស្សមានបាបព្រះគ្រីស្ទជាងត្រឡប់ទៅកាន់ស្ថានសួគ៌វិញសប្តាហ៍ថ្ងៃនេះបើតាមព្រះគម្ពីរហេព្រើរជំពូក1ខ3ព្រះអង្គកំពុងគង់នៅទីខាងស្ដាំនៃព្រះវរបិតាហេតុអីបានជាព្រះអម្ចាស់យេស៊ូវគង់នៅខាងស្ដាំនៃព្រះវរបិតាពីព្រោះទ្រង់បានបំពេញទូនិតិជាព្រះអង្គសងគ្រោះរួចហើយ ព្រះមិនចាំបាច់ធ្វើអីទៀតទេបើមានជនណាម្នាក់ហ៊ានអះអាងថាកិច្ចការដែលព្រះអង្គម្ចាស់យេស៊ូវបំពេញក្នុងនាមទ្រង់ជាព្រះសង្គ្រោះមិនទាន់គ្រប់គ្រាន់សម្រាប់ដល់សេចក្តីសច្រិតដល់ជនណាដែលជឿជននោះគឺកំពុងតែនិយាយថាព្រះអង្គម្ចាស់យេស៊ូវជាប់បណ្ដាសាជនណាហ៊ាននិយាយយ៉ាងដូច្នោះជននោះមិនមែននិយាយនៅក្នុងអំណាចជេស្តានៃព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះជាម្ចាស់ទេគឺជននោះនិយាយដោយគំនិតខ្លួនឯងព្រះអង្គម្ចាស់យេស៊ូវមិនបានបើកសម្ដែងអាចកម្បាំងណា ឲ្យជំនួសស្កល់កិច្ចការរបស់ទ្រង់ឬក៏អង្គទ្រង់ក៏ទេដែរព្រះអង្គម្ចាស់យេស៊ូវមានបន្ទូលអំពីកិច្ចការរបស់អង្គទ្រង់ក្នុងនាមទ្រង់ជាព្រះសង្គ្រោះនៅក្នុងព្រះកម្ពុជាយ៉ូហានចំពូក16ខោ13ដល់ខោ14ថាកាលណាព្រះអង្គនោះគឺជាព្រះវិញ្ញាណនៃសេចក្តីពិតបានមកដល់នោះទ្រង់នឹងនាំឲ្យអ្នករារគ្នាចូលក្នុងគ្រឹបទាំងសេចក្តីពិតបាត់ទ្រង់នឹងមានបន្ទូលមិនមែនដោយអាងព្រះអង្គទ្រង់ទេគឺនឹងមានបន្ទូលចំពោះតែសេចក្តីណា តែត្រង់លើហើយនឹងសម្តែងឲ្យអ្នករាល់គ្នាដឹងការដែលត្រូវមកត្រង់នឹងតម្កាងខ្ញុំបិទត្រង់នឹងយកសក្តីដែរតម្រូវពីខ្ញុំមកប្រាប់ដល់អ្នករាល់គ្នាអស់លោកអ្នកបងប្អូនអើយនៅក្នុងគណៈពេដែលអស់លោកអ្នកចូលទៅចំពោះអង្គព្រះយេស៊ូត្រង់បានប្រទានដល់អស់លោកអ្នកនៅអ្វីៗទាំងអស់ដែលលោកអ្នកត្រូវការសម្រាប់ជីវិតរស់នៅព្រះអង្គម្ចាស់យេស៊ូគ្រីស្ទជាអង្គដែលប្រទានដល់អ្នកជាគ្រប់រូបនៅអំណាចទានផ្សេងផ្សេងពីគ្នាអំណាចទានទាំងនោះ ញ៉ាំងអោជីវិតយើងអាចបង្កើតផលផ្លែតាមរយៈព្រះវិញ្ញាណដល់បរិស័ទនៃទ្រង់ព្រះអង្គម្ចាស់យេស៊ូវជាទូអង្គទី2នៅក្នុងសំណុំទូអង្គព្រះត្រៃឯងទ្រង់ជាសិរសានៃក្រុមជំនុំរបស់ទ្រង់ដែលមានតាំងនៅលើโลกយើងសម្រាប់ថ្ងៃនេះលោកអ្នកបងប្អូននៅក្នុងព្រះអង្គម្ចាស់យេស៊ូវនៅក្នុងព្រះអង្គយើងមានអវ័យអ្វីទាំងអស់ហើយទ្រង់ជាអល់ហ្វានិងអូមេកាទ្រង់ជាទូអកសកហើយទ្រង់ជាទូអកសអ ទ្រង់ជាព្រះនៃពីអាមែនពេលលោកអ្នកនិយាយថាអាមែនលោកអ្នកបានទទួលអ្វីៗចប់សពគ្រប់អស់ទៅហើយព្រះអម្ចាស់យេស៊ូគ្រីស្ទបានបំពេញគ្រប់សពទាំងអស់សម្រាប់លោកអ្នកបងប្អូនដែលជឿទុកចិត្តដល់ទ្រង់នៅក្នុងខ16ខាងលើបិញ្ញាយ៉ាងច្បាស់ມັນគួរឲ្យមានមនុស្សណាយល់ច្រឡំតតេះសោះខគម្ពីនោះបិញ្ញាថាយើងដឹងថាមនុស្សទោះជាប្រុសឬស្រីស្បែកសស្បែកខ្មៅមានឬក្រជនជាតិរូមជនជាតិអាមេរិកកាំង ជនជាតិបារាំងជនជាតិអាឡម៉ង់ជនជាតិអង់គ្លេសជនជាតិចិនជនជាតិខ្មែរលក្ខណលក្ខណ៍มันបានរាប់ថាជាសច្ចរិតដោយការប្រព្រឹត្តតាមក្រឹត្យវិន័យឡើយគឺជនទាំងនោះនឹងទទួលបានការរាប់ជាសច្ចរិតដោយសារសេចក្តីជំនឿដែលគេជឿដល់ព្រះអង្ម្ចាស់យេស៊ូគ្រីស្ទវិញមនុស្សគ្រប់រូបត្រូវរាប់ថាជាសច្ចរិតដោយសារជំនឿមិនមែនដោយការប្រព្រឹត្តបន្តែមអីទៀតទេគឺมันត្រូវបន្តែមអ្វីលើសពីសេចក្តីជំនឿឡើយ នៅក eh ្នុងខ16ពញ្ញុលបញ្ជាក់បន្ថែមទៀតថាខេតនោះបានជីយើងជឿដល់ព្រះគ្រីស្ទយេស៊ូវដើម្បីឲ្យបានរាប់ជាសិទ្ធិរិទ្ធដោយសារសេចក្តីជំនឿជឿដល់ព្រះគ្រីស្ទនោះមិនមែនដោយប្រព្រឹត្តតាមក្រឹត្យវិន័យទេពីព្រោះគ្មានមនុស្សណាបានរាប់ជាសិទ្ធិរិទ្ធដោយប្រព្រឹត្តតាមក្រឹត្យវិន័យឡើយនៅក្នុងខនេះយើងឃើញសាវកប៉ូលនិយាយពាក្យយើងក້າវពាក្យយើងលោកចង់និយាយពីជនជាតិណា លោកចង់មានប្រសាសអំពីខ្លួនលោកផ្ទាល់ហើយនឹងសាសអ៊ីស្រាអែលទាំងអស់គ្នាលោកចង់បញ្ជាក់ថាសូមបីតខ្លួនលោកដែលជាសាសយូដានេះត្រូវលះចោលក្រឹត្យវិន័យចូលមកឲ្យអង្គព្រះយេស៊ូវដែលជាទុកចិត្តរបស់ព្រះអង្គដើម្បីឲ្យប្រពន្ធបេដារាប់ខ្លួនលោកថាជាអ្នកសុចរិតដោយជំនឿលើព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនៅក្នុងខ16បញ្ចប់សេចក្តីដែលគ្លៀថាពីព្រោះគ្មានមនុស្សណាបានរាប់ជាសុចរិតដោយប្រព្រឹត្តតាមក្រឹត្យវិន័យឡើយ បតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់នៅក្នុងខខាងលើមនុស្សយើងទោះបានប្រព្រឹត្តតាមក្រឹតលិណ័យល្អប្រពន្ធណាក្តីក៏នៅតែជាប់នៅក្នុងឋានៈជាបាបជននៅឡើយយើងជាមនុស្សមានបាបមិនមែនដោយសារយើងបានតបប្រព្រឹត្តអាក្រក់ទេគឺយើងជាបាបជនពីព្រោះនៅចំពោះព្រះនេត្ររបស់ព្រះជាម្ចាស់ទ្រង់មិនទាន់បានរាប់យើងថាជាអ្នកសុចរិតនៅឡើយទេទៅទៀតវិញបើយើងលះចោលគណិតដែលក្តថាយើងធ្វើតាមក្រឹតលិណ័យ តាម៣ឲ្យរួចពីបាបដោយបែរមកទៅទ្រទួជឿដល់ព្រះអង្គម្ចាស់យេស៊ូវជាព្រះអង្គសងគ្រោះវិញនៅពេលនោះព្រះជាម្ចាស់បានប្រទានឲ្យយើងទទួលបានសិទ្ធិដឹកដៃសងគ្រោះហើយនៅក្នុងពេលដដែលនោះដែរព្រះអង្គម្ចាស់រាប់យើងថាជាជនដែលគ្មានទោសទៀតនៅជ្រម្ពោះព្រះអង្គគ្លំសានិខក16មានរៀបរាប់យ៉ាងពិស្ដាដូចដែលយើងបានសិក្សាកន្លងមកឥឡូវនេះយើងនឹងឈានចូលដល់ខមួយទៀតដែលខ្ញុំយល់ថាពិបាកយល់បន្តិចនៅក្នុងព្រះកំពីកាឡាទីជំពូក2ខ17 រីឯកាលយើងខ្ញុំកំពុងតែស្វែងរកឲ្យបានរាប់ជាសច្ចរិតក្នុងព្រះគ្រីស្ទនោះបើសិនជាគេឃើញយើងមានបាបវិញដូច្នេះតើព្រះគ្រីស្ទជាអ្នកចាយចាយអំពើបាបឬអីទេមិនមែនឡើយពាក្យថារាប់ជាសច្ចរិតនៅក្នុងភាសាក្រិចគឺไดខេអូដែលប្រែថាគ្មានទោសឬកែឲ្យត្រឹមត្រូវឡើងវិញបើតាមគោលលទ្ធិដែលព្រះជាម្ចាស់បង្រៀនយើងនៅត្រង់ចំណុចនេះ ព្រះអង្គម្ចាស់ជាព្រះដោះបោរិសុតរាប់យើងថាជាអ្នកសច្ជ្រិតក្នុងពេលដែលយើងជឿដល់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទចំណុចនេះមានន័យថាមនុស្សមានបាបដែលត្រូវតែទទួលទោសនៅចំពោះព្រះនេត្ររបស់ព្រះជាម្ចាស់បន្ទាប់ពីគេប្រាយចិត្តជឿដល់ព្រះអង្គម្ចាស់យេស៊ូគ្រីស្ទហើយនោះมันរាប់ថាជាអ្នកមានទោសប័យទៀតទេឯឋានៈជាមនុស្សសច្ជ្រិតដែលព្រះអង្គម្ចាស់បានប្រទានឲ្យយើងក្នុងនាមយើងជាអ្នកជឿក៏មិនមែនជាសេចក្តីសច្ជ្រិតរបស់យើងផ្ទាល់ដែរ ព្រះអម្ចាស់មិនទទួលយកសេចក្តីសុចរិតរបស់យើងទេផ្ទុយទៅវិញយើងទទួលបានសេចក្តីសុចរិតរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទមកដាក់នៅខាងក្នុងខ្លួនរបស់យើងចាប់ពីពេលដែលយើងជឿដល់ព្រះអម្ចាស់យេស៊ូសេចក្តីសុចរិតនៃទ្រង់បានគ្របដណ្ដប់លើយើងព្រះអម្ចាស់ទ្រង់ឥតទោសអំពើបាបរបស់យើងយ៉ាងបរិបូរតាមរយៈព្រះគុណរបស់ទ្រង់ក៏លទ្ធិស្តីពីការទទួលយុត្តិកម្មដោយជំនឿគឺជាការប្រកាសរបស់សាវកប៉ុលក៏ដូចជាពីសំណាក់សាវកពេត្រុសដែលបានសម្ដែង នៅក្នុងព្រះកម្ពីកិច្ចការជំពូក15ខ10ដល់ខ11ដែរសវៈទាំងពីររូបយល់ព្រមជាមួយគ្នាស្ដីអំពីគោលលទ្ធិការទទួលយត្តិកម្មដោយជំនឿនៅក្នុងព្រះកម្ពីកាលាទីជំពូក2ខ18បបិតបើសិនជាខ្ញុំតាំងការទាំងនោះឡើងវិញហើយខ្ញុំបានរំលំពីដើមនោះឈ្មោះថាខ្ញុំតាំងខ្លួនខ្ញុំជាអ្នករំលងច្បាប់ហើយសវៈប៉ុលចង់មានប្រសាសន៍ថាបើលោកបានទទួលសេចក្តីសង្គ្រោះរួចហើយលោកបែរជាមកកាន់តាមក្រិត្យវិន័យវិញ គឺលោកកម្ពុងតែបង្កឲ្យមានអំពើបាបនៅជាប់ជាមួយនឹងលោកផ្ទុយទៅវិញគឺលោកមានសេរីភាពរួចពីបន្ទុកក្រឹត្យវិន័យរួចហើយតើលោកអាចរួចពីបន្ទុកក្រឹត្យវិន័យដោយសារអីនៅក្នុងព្រះកម្ពីកាឡាទីចម្ពោះ2ខ19ពីព្រោះខ្ញុំបានស្លាប់ខាងឯក្រឹត្យវិន័យដោយសារក្រឹត្យវិន័យនោះឯងដើម្បីឲ្យខ្ញុំបានរួចខាងឯព្រះវិញសាវកប៉ូលចង់បញ្ជាក់ថាពេលដែលព្រះអង្គម្ចាស់យេស៊ូវសុគតគឺត្រង់សុគតជំនួសលោក លោកបានជាប់មានបាបដោយសារក្រឹត្យវិន័យលោកដឹងថាលោកជាមនុស្សមានបាបក្រឹត្យវិន័យនាំមកនៅក្នុងបណ្ដាសានិងសេចក្ដីស្លាប់ចម្ពោះអ្នកទាំងឡាយណាដែលកាន់តាមសាវកប៉ុលបញ្ជាក់ពីសេចក្ដីនេះនៅក្នុងព្រះកម្ពីកូរិនថូសខ្សែទី2ចម្ពោះ3ខ7ព្រះអង្គម្ចាស់បង្រៀនដល់សាសន៍អ៊ីស្រាអែលថាបើគេមិនអាចកាន់តាមក្រឹត្យវិន័យរបស់ព្រះអង្គបានគេនឹងត្រូវវិនាសប៉ុន្តែដើម្បីបញ្ជៀសគេឲ្យរួចពីសេចក្ដីហិនវិនាស ព្រះអង្គបានប្រទានឲ្យគេគោរពតាមប្រព័ន្ធយ៉ាញ់បូជាទាំងអស់ចំនួន5ប្រភេទប្រព័ន្ធយ៉ាញ់បូជាទាំងអស់នោះសុទ្ធសឹងតែចងអល់សម្ដៅទៅលើអង្គព្រះយេស៊ូវព្រះជាអង្គម្ចាស់ជាព្រះនៃយើងទ្រង់មានពោពេញទៅដោយព្រះគុណទ្រង់ប្រទានឲ្យយើងគ្រប់គ្នាបានទទួលសេចក្តីសង្គ្រោះដោយសារព្រះគុណរបស់ទ្រង់ក្រឹតវិន័យនាំមកនៅបណ្ដាសាព្រះអង្គម្ចាស់យេស៊ូវទ្រង់សុគតជំនុំអំពើបាបដែលបងកកឡើងដោយក្រឹតវិន័យដូច្នេះ ក្រឹតវិន័យមិនអាចផ្ដោសេចក្ដីសង្គ្រោះដោយយើងបានទេគឺគ្រាន់តែនាំឲ្យយើងជាប់មានទោសវិញក្រឹតវិន័យប្រៀបដូចជាកញ្ចក់ដែលធ្វើឲ្យយើងឆ្លោះទៅយើងដឹងថាខ្លួនយើងជាអ្នកដែលមានបាបឯអង្គព្រះយេស៊ូវគ្រីស្ទដែលទ្រង់សក្កុតជំនួសអំពើបាបដែលបង្កឡើងដោយក្រឹតវិន័យទ្រង់គឺជាព្រះដែលសក្កុតជំនួសអំពើបាបរបស់មនុស្សលោកគ្រប់រូបលើសពីនោះតទៀតព្រះអង្គមិនមែនគ្រាន់តែសក្កុតជំនួសអំពើបាបតែប៉ុណ្ណោះទេ គឺព្រះអង្គប្រទានជីវិតអស់កលជានិច្ចដល់យើងថែមទៀតផងទ្រង់ប្រទានជីវិតអស់កលជានិច្ចដល់យើងនៅពេលដែលទ្រង់រសពីសក្ដិឡើងវិញបើយើងចង់ចូលទៅចំពោះព្រះជាម្ចាស់តាមរយៈក្រិតវិនិច្ឆ័យយើងពិតជាតទួលបានមកវិញនៅសេចក្តីស្លាប់ផ្ទុយទៅវិញបើយើងចូលទៅចំពោះព្រះជាម្ចាស់តាមរយៈព្រះអង្គម្ចាស់យេស៊ូគ្រីស្ទព្រះអង្គបានប្រទានជីវិតទ្រង់ដល់យើងទាំងអស់គ្នាយើងគឺជាមនុស្សលោកទោះបាជនជាតិណាសាណា ឋានៈបែបណាភេទណាក៏ដោយសុទ្ធតែត្រូវការជីវិតដើម្បីរស់នៅឲ្យជីវិតនោះទៀតសោតមាននៅក្នុងព្រះអង្គម្ចាស់យេស៊ូគ្រីស្ទត្បិតទ្រុងរស់ពីសក្កុតឡើងវិញបាទអស់លោកអ្នកយើងសូមស្លេះការសិក្សាកាន់ព្រះកម្ពីការលាទីត្រឹមតែប៉ុណ្ណេះសិនចុះទំរាំជួបគ្នាសាជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់ធម្មម្ដំដល់អស់លោកអ្នកបងប្អូនគ្រប់គ្រប់គ្នា ខេសិក្សាតាមប្រព័ន្ធព្រះពុទ្ធ២ដែលសហការជាមួយ True The Bible Network ចាក់ផ្សាយតាមរយៈវិទ្យុ Crusafm 99.5ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលងម៉ោងដល់ដដែលបើសិនជាប្រិយមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមទាក់ទងមកយើងខ្ញុំតាមលេខ089 995540និង069 995540 លោកអ្នកក៏អាចទាញយកតាមគេហទំព័រ roomobile app familyfm.org ស <laughs> ូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីសង្ឃឹមថាមេរៀននេះបានផ្ដល់នៅចំណេះដឹង ក៏ដូចជាលើកទឹកចិត្តដល់ប្រិមិត្តផងដែរហើយកុំភ្លេចចូលរួមខមមិននៅអវ័យដែលប្រិមិត្តបានរៀនអំពីមេរៀននេះក៏ដូចជាแชร์និងថេកដល់មិត្តភក្តិរបស់អ្នកដើម្បីឲ្យពួកគាត់បានរៀនបន្តផងដែរហើយជាពិសេសនោះអ្នកខ្ញុំសង្ឃឹមថាប្រិមិត្តនិងនៅតែបន្តតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះកម្ពីនៅមេរៀនបន្តបន្តទៀតផងដែរសូមអរគុណសូមព្រះប្រទានពរ